ងប្អូនទាំងអស់គ្នាដែលបានចូលមកកានឆ្នាំរបស់ខ្ញុំថ្ងៃនេះខ្ញុំមានលំហាត់គីមីត្រាក់ទី11ហើយក្នុងចំពុកទី7គីមីសរីរាង្គនៅក្នុងមេរៀនទី1អង្គុលនិងអេតាដែលលំហាត់នៅក្នុងថ្ងៃនេះចូលឲ្យឈ្មោះសមាសធាតុហើយយើងមកមើលដំណោះស្រាយតែទីកគឺគេឲ្យ CH3 សន្ទុះ2 CH CH2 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 OH គឺយើងដឹងថាសមាសធាតុដែលមានបង្គំ OH វាគឺជាពួកអាល់កុលដែលមានប្រឈមមាត់គឺអល់វាជាពួកអាល់កុលហើយមានឈ្មោះថាអល់ពីចេះក្នុងការហៅឈ្មោះនៃសមាសធាតុនេះគឺយើងឃើញថា CH3 សន្ទុះ2អញ្ចឹង CH3 សន្ទុះ2នេះគឺយើងអាចទៅសេគឺបានថាគឺយើងបានសេត្រង់នេះវិញ CH2OH CH2CH2 CH2 តែត្រង់ CH នេះវិញគឺយើងឃើញ CH3 សន្ទុះ2ហើយ CH អញ្ចឹងវាថានៅត្រង់ CH នេះគឺវាមាន CH3 ចំនួន2កន្លែងអញ្ចឹងយើងឃើញចុចចុចនេះមានថាគឺវាមានការបែកខ្នែងគឺ CH3 ហើយកន្លែងគឺមាន CH3 គឺកន្លែង CH3 សន្ទុះ2ចុច CH នោះមានថានៅត្រង់ CH នេះមានការចងជាមួយនឹង CH3 នេះចំនួន2សន្ទុះ2ហើយមានការចងជាមួយ CH3 នេះចំនួន2អញ្ចឹងក្នុងការហៅឈ្មោះវាគឺយើងដឹងថាក្នុងការហៅឈ្មោះនៅពួកអាល់កុលដែលមានវិឈ្មោះបាត់ OH គឺយើងត្រូវការបង់លេខធ្វើយ៉ាងណាឲ្យខ្សែកាបូនមេវិញប៉ុន្តែបង្គំ OH ដែលតំណាងឲ្យពួកអាល់កុលគឺត្រូវនៅទីតាំងតែតូចអញ្ចឹងមានថាគឺយើងត្រូវការបង់ពីកន្លែងតែមាន OH តែមុនចុះយើងបាន1 2 3 4 5 6អញ្ចឹងមានថាអតុងកបងខ្សែមេរបស់យើងគឺដល់ចំនួន6ហើយយើងឃើញថាកន្លែងនៅទីមានការបែកខ្នែងគឺវាបែកខ្នែងនៅទីតាំងលេខ5ដែលជា CH3 រ៉ាឌីកាល់វាគឺនៅទីតាំងលេខ5មាន CH3 នៅ CH3 គឺមានឈ្មោះថាមេទីលដូច្នេះគឺទីកយើងអាចហៅបានតកតងជាមួយនឹងការហៅរ៉ាឌីកាល់វាមុនគឺយើងបាន5 CH3 ឈ្មោះថាមេទីលអញ្ចឹង5មេទីលកបោនរបស់យើងគឺដល់ខ្សែកបោនចំនួន6អញ្ចឹងយើងនឹងថាគឺបុព្វបុត្រដែលមានអតុមកបោនចំនួន6គឺ X ហើយពួកអង្គគឺបានមក2ឈ្មោះរបស់អាកានហើយថែមួយឈ្មោះបាក់អល់អញ្ចឹងបើសិនជាអតុមកបោនរបស់យើងដល់អតុមកបោនចំនួន6គឺពីនឹងថាអតុមកបោនចំនួន6ដែលមានឈ្មោះនៅក្នុងអាកានគឺ X3 អញ្ចឹងយើងបាន5មេទីល X3 ពួកអតុមកបោនចំនួន6គឺ X ហើយឈ្មោះនៅក្នុងអាកានគឺមានឈ្មោះបាក់អានហើយមានអតុមកបោនចំនួន6គឺ X X3 គឺយកតាមឈ្មោះរបស់អាកានហើយថែមួយឈ្មោះបាក់អល់អញ្ចឹងយើងបាន5មេទីលថាអតុមកបោនយើងដល់6អញ្ចឹង X3ហើយយើងត្រូវការដាក់នៅទីតាំងដែលយើងមានបង្គំអូខាដែលបង្គំអូខាគឺវានៅទីតាំងលេខ1គឺមានបង្គំអូខាអញ្ចឹងយើងបាន5មេទីលអេកសានហើយយើងដាក់លេខ1បញ្ជាក់ថាបង្គំអូខាគឺនៅទីតាំងលេខ1ហើយដាក់វិឈមបត្តិនេះគឺអល់បញ្ជាក់ថាវាគឺជាពួកអង្គលហើយយើងមើលមកដល់ទីខទីខគឺគេឲ្យ CH3CH2 ហើយមានសន្ទុះ3ហើយ COH 3 COH គឺយើងនឹងថាក្នុងការហៅឈ្មោះនៅទីខគឺយើងឃើញថាគឺវាមានបង្គំ OH
ដូច្នេះបើសិនជាវាមានមុខគុំអូខាសមានន័យថាវាគឺជាពួកអាកុលហើយនៅពេលដែលវាហើយនៅពេលដែលគេរសេ CH3 CH2 សន្ទុះ3 CO ខាសគឺវាដូចទៅនឹងអាកុលថ្នាក់ទី3ដែលមានរូបមន្តគឺ A1 CO ខាស A2 A3វាឃើញថាគឺនៅជាប់ជាមួយនឹង O ខាសគឺមានតែ C ចំនួន1ទេចាំបើសិនជាមានអាតូម C តែ1យើងមានថាវាគឺជាពួកអាកុលថ្នាក់ទី3ព្រោះអាកុលថ្នាក់ទី1គឺរូបមន្តរបស់វាគឺ A CH2O ខាសហើយអាកុលថ្នាក់ទី2គឺ A1 CH2O ខាស A2ហើយនៅពេលដែលយើងឃើញនៅអាតូម C តែ1ជាប់ជាមួយនឹង O ខាសជាមួយគុំអាកុលនោះមានថាវាគឺជាអាកុលថ្នាក់ទី3ដែលមានរូបមន្ត A1 COH A2 A3អញ្ចឹងនៅពេលដែលគេរសេ CH3 CH2 សន្ទុះ3ចាំមានថាគឺសន្ទុះ3នេះគឺវាគឺជា radical ដែលភ្ជាប់ជាមួយនឹងអាតូមកាបូន C យើងនឹងអាចទៅសេ CH3 CH2 នេះយកមកធ្វើជា radical វាដែល CH3 CH2 គឺយើងចាត់ទុកថាជា A1 អានេះចាត់ទុកជា A2 ហើយចាត់ទុកជា A3 វិញអញ្ចឹងពីនេះដល់ថាក្នុងការហៅឈ្មោះគឺយើងត្រូវការធ្វើយ៉ាងណាឲ្យបង្គុំ O ខានៅទីតាំងឯតូនប៉ុន្តែធ្វើយ៉ាងណាឲ្យខ្សែកាបូនមេគឺវាមានខ្សែដែរដែលពេញជាងគេអញ្ចឹងយើងអាចបងលេខមកយើងបាន1 2 3 4 5យើងមិនអាចបង1 2 3នេះទេពួកយើងដឹងថាគឺធ្វើយ៉ាងណាឲ្យបង្គុំ O ខាមានតម្លៃតូនប៉ុន្តែក៏ត្រូវធ្វើយ៉ាងណាឲ្យខ្សែកាបូនមេនឹងគឺវាបានខ្សែកាបូននៃវិញផងដែរអញ្ចឹងនៅពេលដែលយើងបងលេខនិងសរសេររូបមន្តរាល់ហើយយើងមកមើលការហៅឈ្មោះក្នុងការហៅឈ្មោះគឺយើងឃើញថាកន្លែងនេះមានការបែកខ្នែងវិជារ៉ាឌីកាល់របស់វាគឺនៅទីតាំងលេខ3ទីតាំងលេខ3នេះអញ្ចឹងវាមាន CH2 CH3 អញ្ចឹង CH2 CH3 នេះគឺវាដូចទៅនឹង CPH5 ដែលជាបង្គុំដែលមានឈ្មោះថាអេទីលអញ្ចឹងយើងបានទីតាំងនៅវាបែកខ្នែងនៃជារ៉ាឌីកាល់វានេះគឺទីតាំងលេខ3ហើយ CH2 CH3 អញ្ចឹងយើងបាន3អេទីលហើយយ៉ាងទៀតយើងមើលខ្សែកាបូនមេរបស់វាគឺដល់អាតូមកាបូនចំនួន5អញ្ចឹងអាតូមកាបូនចំនួន5គឺប៉ង់ហើយយើងទៅសេដូចនឹងឈ្មោះរបស់អាលកានគឺប៉ង់តានហើយទីតាំងដែលវាមានបង្គុំអូខាសគឺនៅទីតាំងលេខ3ដូច្នេះបាន3អេទីលប៉ង់តាន3ហើយអូខាសគឺជាបង្គុំរបស់អាល់កុលហើយអាល់កុលគឺមានមជ្ឈមបត់គឺអង់អញ្ចឹងយើងបាន3អេទីលប៉ង់តាន3អង់តូដែលទីកូគឺគេឲ្យតកតងជាមួយនឹងសមាសធាតុដែលមាន CH3 CH5 CH5 CH2 អូខាសនៅការចងជាមួយនឹងបង្គុំដែលមានអូខាសអញ្ចឹងបើសិនជាវាមានការចងជាមួយនឹងបង្គុំអូខាសវាក៏ជាពួកអាកុលផងដែរប៉ុន្តែយើងឃើញទៀតថាគឺមានសម្ព័ន្ធ2ជាន់សម្ព័ន្ធ2ជាន់គឺវាតកតងជាមួយនឹងបង្គុំអាសាដែលមានមជ្ឈមបត់អែនផងដែរអញ្ចឹងវាថាគឺវាមានតកតងជាមួយនឹងអាសាហើយក៏តកតងជាមួយនឹងបង្គុំអូខាដែលជាអាកុលផងដែរដូច្នេះដើម្បីយើងអាចហៅឈ្មោះនៅសមាសធាតុដែលមានសម្ព័ន្ធ2ជាន់ហើយមានអូខាទៀតគឺមុនដំបូងយើងត្រូវការកំណត់មើលទៅលើខ្សែកាបូនមេរបស់វាខ្សែកាបូនមេរបស់វាគឺយើងដឹងថាគឺធ្វើយ៉ាងណាឲ្យបង្គុំអូខាដូចជាបង្គុំអាកុលស្ថិតនៅទីតាំងដែលតូចប៉ុន្តែខ្សែកាបូនឲ្យវែង
ចឹងយើងបង់លេខពីនេះមកព្រោះ CHP ហើយ O ខាសបដោចឹងយើងមាន1 2 3 4អញ្ចឹងយើងឃើញថាគឺខ្សែកាបូនមេរបស់យើងគឺដល់អាតូមកាបូនចំនួន4ចឹងអាតូមកាបូនដែលមានចំនួន4គឺបុយយើងអាចដាក់ប៊ូតាននេះព្រោះខ្សែវាមានសម្ព័ន្ធ2ជាន់ទៀតអញ្ចឹងយើងដាក់បុយមកហើយយើងមើលទីតាំងដែលមានសម្ព័ន្ធ2ជាន់នៅទីតាំងណាអញ្ចឹងទីតាំងមានសម្ព័ន្ធ2ជាន់ទៅនៅទីតាំងលេខ2ហើយទីតាំងលេខ3នេះចន្លោះលេខ2លេខ3អញ្ចឹងពួក alpha ដែលមានសម្ព័ន្ធ2ជាន់គឺយើងធ្វើយ៉ាងនេះយើងត្រូវគេធ្វើឲ្យសម្ព័ន្ធ2ជាន់នៅលេខតូចអញ្ចឹងបើសិនជាវានៅចន្លោះលេខ2លេខ3គឺយើងត្រូវគេយកទីតាំងសម្ព័ន្ធ2ជាន់នៅទីតាំងលេខ2អញ្ចឹងយើងបានបុយ2 n ហើយយើងមើលតទៀតតកតងជាមួយនឹងទីតាំងដែលមាន o ផាជាអង្គអាកគឺវានៅទីតាំងលេខ1អញ្ចឹងទីតាំងលេខ1យើងបានបុយ2 n ហើយដាក់ទីតាំងដែលវាមានអង្គ o ហាហើយបង្គំអូខាសនឹងគឺជាពួកអកលគឺវិជ្ជាបត់របស់វិធីអលយើងបានបុយ2 n 1 1អលហើយយើងចូលមកដល់ទីខដែលទីខគឺគេឲ្យ CH3 CH2 O CH2 CH2 CH3 មាន CH3 CH2 O CH2 CH2 CH3 អញ្ចឹងបើសិនជាមាននៅអូមកគុំអូនៅចំកណ្ដាលហើយមានតាឌីកោត2ចងមានទីតាំងទីផ្សេងគ្នាអញ្ចឹងវាថាវាគឺជាពួកអេតែព្រោះពួកអេតែគឺវាមានរូបមន្តគឺអេ1អូហើយបានមានអេ2អញ្ចឹងវាជាពួកអេតែអញ្ចឹងយើងឃើញរបៀបហ្នឹងចឹងក្នុងការហៅឈ្មោះវាគឺត្រូវការហើយបានពីរបៀបបីហើយតាមអក្សរក្រមភាសាឡាតាំងក៏បានគឺយើងអាចយកនៅជាស្ដែងហើយហើយឈ្មោះក្រុមអាកុកស៊ីឬក៏យើងអាចហៅឈ្មោះតាមក្រុមអារុកស៊ីក៏បានផងដែរអញ្ចឹងដើម្បីមានភាពងាយស្រួលយើងហៅឈ្មោះតាមឯតាមអក្សរក្រមភាសាឡាតាំងទៅងាយស្រួលជាងអញ្ចឹងនិយាយដឹងថាគឺ CH3 CH2 CH3 និង CH2 នេះគឺវាមានកាបូនចំនួន2ចាំបើសិនជាមានអាតូមកាបូនចំនួន2គឺ A A គឺ ethyl គឺត្រូវការជោគតកតមួយរ៉ាឌីកាល់ពួក R 1 O R 2អញ្ចឹង AA នេះគឺជារ៉ាឌីកាល់អញ្ចឹង CH3 CH2 នេះកាបូនមាន2អញ្ចឹងកាបូនមានចំនួន2គឺ A ហើយវាជារ៉ាឌីកាល់គឺ ethyl អញ្ចឹងយើងនឹងថា ethyl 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 គឺវាមានអក្សរឡាតាំងគឺផ្ដើមដោយអក្សរ E ហើយ CH2 CH2 CH3 គឺកាបូនវាមានចំនួន3អញ្ចឹងកាបូនមានចំនួន3គឺប្រូហើយវាជារ៉ាឌីកាល់អញ្ចឹងប្រូប្រូពីលអញ្ចឹងប្រូប្រូពីលប្រូពីលគឺអាសូឡាតាំងវាជាអក្សរ P អញ្ចឹងរវាង E និង P គឺ E នៅខាងមុខនៅក្នុងអក្សរឡាតាំងអញ្ចឹងត្រូវគេហៅឈ្មោះនៅអក្សរ E មួយគេអញ្ចឹងនេះដឹងថានៅអក្សរ E នេះវាគឺជា ethyl អញ្ចឹងយើងបាន ethyl ethylប្រូពីលពូមានអាតូមកាបូនចំនួន3អញ្ចឹងប្រូពីលអេទីលប្រូពីលហើយយើងគ្រាន់តែបន្ថែមនៅវិជ្ជាបត់អេតេពូវាជាពួកអេតេអញ្ចឹងថែមវិជ្ជាបត់អេតេមកនោះយើងនឹងអាចហៅឈ្មោះនៅសមាសធាតុទីខគឺបានត្រឹមត្រូវគឺមានឈ្មោះថាអេទីលប្រូពីលអេតេទីងគឺគេឲ្យ CH3 CH2 O CH2 CH3ចំណងគេហៅឈ្មោះអេតេគឺយើងដឹងហើយថាយើងអាចហៅបានពីរបៀបអញ្ចឹងយើងអាចហៅរបៀបណាក៏បានផងដែរអញ្ចឹងក្នុងគេហៅឈ្មោះ
គឺយើងឃើញថាគឺ CX3 CX2 អញ្ចឹង CX3 CX2 នេះគឺវាមានអតុងកបោចំនួន2អញ្ចឹងវាជា radical អញ្ចឹងវាជា ethyl ដែលមានអតុងកបោចំនួន2គឺ ethyl ហើយ CX2 CX3 ក៏វាជា ethyl ផងដែរដែលមានការសេជាភាសាឡាតាំងគឺអក្សរ E អញ្ចឹង ethyl ethyl ទាំងពីរដូចគ្នាអញ្ចឹងក្នុងការហៅឈ្មោះដោយសារតែវាមាននៅរ៉ាឌីកាល2ដូចគ្នាអញ្ចឹងបើសិនជាមានរ៉ាឌីកាល2ដូចគ្នាគឺយើងដាក់ថា D D បញ្ជាក់ថាគឺវាមាននៅរ៉ាឌីកាលចំនួន2ដូចគ្នាហើយ CH3 CH2 នេះគឺជា ethyl អញ្ចឹងយើងបាន D ethyl ហើយវាគឺជាពួក ether អញ្ចឹងយើងបាន D ethyl ether ហើយដូច្នេះលំហាត់ក្នុងថ្ងៃនេះគឺត្រូវបានបញ្ចប់សូមលោកតាមសាននិងបងប្អូនទាំងអស់គ្នាកុំភ្លេច Subscribe នៅក្នុង Channel របស់ខ្ញុំដើម្បីទទួលបាននូវវីដេអូតាក់ទងជាមួយនឹងមេរៀនគីមីបន្តទៀតសូមអរគុណ